កីឡាករច័ន្ទប៊ុនហឿនឡានបុកបាក់ឆ្អឹងដងកំបានហើយនឹងកំពុងតែសម្រាកនៅមន្ទីរពេទ្យបងប្អូនជាទីគោរពរាប់អានកីឡាករច័ន្ទប៊ុនហឿនកំពុងតែមានឈ្មោះបោះសម្លេងខ្លាំងនៅក្នុងពេលបច្ចុប្បន្ននេះស្រាប់តែកំពុងតែវឹកហាត់និងរត់នៅលើដងផ្លូវនៅក្នុងនោះផងដែរស្រាប់តែមានរថយន្តមួយគ្រឿងបានបើកបោះជ្រោលចង្កូតទៅមុខជាមួយនឹងកីឡាកររូបនេះបណ្ដាលឲ្យបាក់ឆ្អឹងដងកំបើតហើយរងរបួសថែមទៀតផងយ៉ាងណាមិញក្រោយពេលដែលជួបរឿងបែបនេះនារីដែលបើកបោះរថយន្តខាងលើនោះគឺត្រូវបានគេដឹងថានៅពេលដែលបើកបោះបណ្ដានិយាយទូរស័ព្ទបណ្ដាលដោយមិនយកចិត្តទុកដាក់នៅក្នុងការបើកបោះទៅបណ្ដាលឲ្យមានរឿងបែបនេះកើតមានឡើងហើយមិនត្រឹមតែប៉ុណ្ណោះធ្វើឲ្យប៉ះនឹងបុកជាមួយនឹងកីឡាករច័ន្ទប៊ុនហឿនដែលកំពុងតែធ្វើដំណើរនឹងរត់នៅលើដងផ្លូវនោះយ៉ាងណាមិញរហូតមកទល់នឹងពេលបច្ចុប្បន្នកីឡាករប្រដាល់ខ្មែរយ៉ាងហោចណាស់ចំនួន2រូបដែលរត់វឹកហាត់នៅតាមដងផ្លូវនៅពេលព្រឹកព្រលឹមក៏ស្រាប់តែរថយន្តមួយគ្រឿងបើកបុកដោយនារីម្នាក់ជ្រុលមកបុកពីក្រោយបណ្ដាលឲ្យរងរបួសទាំង2នាក់នឹងត្រូវបានដឹកបញ្ជូនយកទៅសង្គ្រោះបន្ទាន់ភ្លាមៗហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតមានឡើងកាលពីព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2024ស្ថិតនៅសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វានៃរាជធានីភ្នំពេញកីឡាករប្រដាល់ទាំង2រូបដែលត្រូវបានរថយន្តបុកបណ្ដាលឲ្យរងរបួសធ្ងន់ទី1គឺកីឡាករច័ន្ទប៊ុនហឿននិងទី2គឺកីឡាករហាប់ខាជនរងគ្រោះទាំង2នាក់គឺជាកីឡាករប្រដាល់របស់ក្លឹប KKIF របស់លោកអុកញ៉ាស្រីចន្ទថនលោកអុកញ៉ាស្រីចន្ទថនបានឲ្យដឹងនៅព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2024នេះថាកីឡាករច័ន្ទប៊ុនហឿននិងហាប់ខែកំពុងតែសម្រាប់និងសង្គ្រោះនៅមន្ទីរពេទ្យកាឡាម៉ែនដោយសារតែគ្រោះថ្នាក់ចរាចរណ៍ត្រូវឡានបុកពីក្រោយអំឡុងពេលដែលវឹកហាត់តាមរយៈប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាកីឡាករដែលរងគ្រោះថ្នាក់ចរាចរណ៍គឺកីឡាករច័ន្ទប៊ុនហឿននិងកីឡាករហាប់ខាក្រោយពេលដែលត្រូវបានរថយន្តបង្កហេតុបុករួចកីឡាករទាំងពីររូបក៏ត្រូវបានបញ្ជូនយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាឡាម៉ែតផងដែរហើយនៅក្នុងចំណោមកីឡាករទាំងពីររូបនោះកីឡាករដែលទទួលរងនៅរបួសធ្ងន់ធ្ងរជាងគេគឺកីឡាករច័ន្ទប៊ុនហឿនតែម្ដងយ៉ាងណាមិញចំណែកឯភាគីរថយន្តបង្កក៏បន្ទាប់ពីមានការបុកជនរងគ្រោះទាំង2នាក់រួចហើយក៏មិនបានរត់ទៅណាដែរគឺនៅបន្តចរចាជាមួយនឹងភាគីជនរងគ្រោះហើយអ្នកបើកបររថយន្តជាស្ត្រីក្រោយពេលដែលបើកបរបុកភ្លាមនារីរូបនោះក៏ស្ថិតនៅមន្ទីរពេទ្យជាមួយនឹងជនរងគ្រោះដើម្បីដោះស្រាយបញ្ហាតាមរយៈប្រភពអ្នកស្រិតនិងកីឡាករច័ន្ទប៊ុនហឿនបានឲ្យដឹងថាបច្ចុប្បន្នរបួសកីឡាករច័ន្ទប៊ុនហឿនគឺបាក់ឆ្អឹងដងកំបើតនិងក៏ដូចជាឆ្អឹងជំនីកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែនក្រោមការយកចិត្តទុកដាក់របស់ក្រុមគ្រូពេទ្យចំណែកឯលោកអុកញ៉ាស្រីចន្ទថនក៏បានបញ្ជាក់ថារថយន្តបង្កហេតុត្រូវបានសមត្ថកិច្ចអូសយកទៅរក្សាទុកនៅប៉ុស្តិ៍ដើម្បីធ្វើការដោះស្រាយទៅតាមនីតិវិធីផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like